មុខទីមើលបញ្ជាគ្នាទៅអីនេះឡាយតលាយវិញអាថ្ងៃនេះទៅរកជាមួយខ្ញុំទេជាមួយខ្ញុំទេចូលជឿទៅរកនៅក្នុងនេះហេតោះអីកំឡុងមិនទាន់នឹងធ្វើអីតែប្រុសទាំងសេតែកំឡុងតែកំមទាំងពូទាំងមីទាំងអ៊ំមីងឯងជិះឡើងរំតែម្ដុំព្រែកពីនៅម្ដុំសាត់ពូនៅក្នុងផ្លែលោកយើងជិះតូនតែជិះស៊ីគីឡូតែជិះដំបងខ្លះជិះកង់3រត់ប្រុសទាំងស្រីរត់សុបាយទាំងអស់គ្នាទៅហោះម៉ែទៅហោះម៉ែក្មួយញ៉ាសាច់មកសិនយ៉េហោះមួយទៀតមកហេអាចនេះមកប៉ះសាលេងមកហេអានេះដល់កមកថ្ងៃនេះទៅរស់ជាមួយខ្ញុំទៀតតោះទោះយើងទៅរស់នៅវត្តនឹងគេតោះតែមកតោះមានគុកកំតនអាគេលូរួងរត់ទាំងអស់គ្នាទាំងប្រុសទាំងស្រីទាំងកំឡោះទាំងកំទាំងមីទាំងមីជិះមករត់ទាំងអស់គ្នាព្រឹងស្រាខ្លែមទៀតព្រឹងស្រាចាស់ដៃអឺដល់មិនទៀតទេតោះរងតោះរងរងទល់ព្រឺតោះរងតោះរងមិនខ្លាចឈឺតោះរងតោះរងរងទល់ព្រឺតោះរងតោះរងរងខ្លាចឈឺតោះរងតោះរងរងទល់ព្រឺអ្នកណារងទៅខ្ញុំទៅផ្ទះមិនមានជុំអ្នករងទល់ព្រឺជួយចន់អ្នករងមកលហែកខោអ្នកខ្លះរងមីជើងខោហួយកើមួយថ្ងៃអីមិនមិនមកហើយមកមិនបន់នៅទីរងអរគុណ
ហូមមួយទៀតមកបាអរគុណជ័យឡារមទាំងនេះបាឡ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 ាភូជួយឆ្នាំទៅរមក្នុងភូមិទៅនៅឯឡើងមកហមហើយថែមទាំងមកអីយ៉ាភូមិអត់មានស្បែកជើងភាក់ទេសុខចិត្តជិះស្បែកជើងម៉ែហើយស្បែកទៅបែកលុយយ៉ាងដែលសិទ្ធិសុខសេងគេអត់ទេមកគៀងនឹងស្រីស្រីបែកជែកបាញ់អីឲ្យតែស្រីចាប់អារម្មណ៍រមគៀងនឹងស្រីស្រីបាញ់ជែកបាញ់អីឲ្យតែស្រីចាប់អារម្មណ៍រមស្បែកជើងសូតែផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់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 ឡារមស្បែកជើងសូតែផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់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 អេប៊ូមប៉ាឡាប៉ាឡាឡាប៊ូមចូលឆ្នាំទៅរមនៅប៊ូមទៅនួយអាយឡាមកហំហើយថែមទាំងមកឃើញប៊ូមអត់មានស្បែកជើងពាក់ទេសុខចិត្តជិះស្បែកជើងម៉ែពាក់ទៅរមលុយយ៉ាងដែរសេដ្ឋីសុខស្រីគឺខ្ញុំរមគៀងនឹងស្រីស្រីបាញ់ចែកបាញ់អីឲ្យតែស្រីចាប់អារម្មណ៍រមគៀងនឹងស្រីស្រីបាញ់ចែកបាញ់អីឲ្យតែស្រីចាប់អារម្មណ៍រមបុស្បែកជើងលុសោតែផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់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 រមបុស្បែកជើងលុសោតែផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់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 ប៊ូមប៉ាឡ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 ាប៊ូមជួយឆ្នាំធ្វើរមក្នុងភូមិធ្វើនួយឲ្យឡើងមកហុំមកគេអេប៊ូមអត់មានស្បែកជើងពាក់ទេសុខចិត្តជិះស្បែកជើងម៉ែពាក់ធាត់ក៏លុយយ៉ាងដែរសិទ្ធិសុខស្រីខ្ញុំអៀបជើងមករមគៀងនឹងស្រីស្រីបាញ់ជែកបាញ់អីឲ្យតែស្រីចាប់អារម្មណ៍អូនចាប់អារម្មណ៍រមគៀងនឹងស្រីស្រីបាញ់ចែកបាញ់អីហើយតែស្រីចាប់អារម្មណ៍រមបុស្បែកជើងលឺសូតែផ្លាប់ឡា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 ផ្លាប់ប៉ាឡាឡាឡាផ្លាប់ប៉ាឡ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 ាផ្លាប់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 រមបុស្បែកជើងលឺសូតែផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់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 ចៃរងគោមកចៃទៅណាណែចៃទៅផ្ទះបើសិនទំនីក៏មកខ្មាស់គេមករងសិនចៃទៅផ្ទះចៃអត់ប្រកែកទេរត់ចូលវងហេមិនអាចខ្មាស់គេមករងសិនចៃ1 2 3 4 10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 រមលាក់ដាច់បារ៉ាប្រសិទ្ធមីចាស់រមគោតាមចែរមលាក់ដាច់បារ៉ាប្រសិទ្ធមីចាស់រមគោតាមចែរមលាក់ដាច់បារ៉ាប្រសិទ្ធមីចាស់រមគោតាមចែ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 រមគោហេហេរមគោរមគោរមគោទៅណានឹងចែចែបើសិនធុំនេះអត់ធ្វើអីទេមករងសិនចែចែអត់ប្រកែកទេមិនសុខក៏រីចូលរងឡើងយូរក៏គេមកចែ1 2 3 4 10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 រមលាយដាច់បារ៉ាប្រសិទ្ធមីចាស់រមគោតាមចែរមលាយដាច់បារ៉ាប្រសិទ្ធមីចាស់រមគោតាមចែរមលាយដាច់បារ៉ាប្រសិទ្ធមីចាស់រមគោតាមចែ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 រមគោហេហេរមគោរ
รอมลันไลปารับโปรเซกนี่จะรอมโคทันชายรอมลันไลปารับโปรเซกไม่จะรอมโคทันชายรอมลันไลปารับโปรเซกไม่จะรอมโคทันชาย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 โซโล่ทำไมแกมายกตัวพลือแรปแรปแรปกระ
ពីឆ្នាំមុនបងទីងរត់ជន់កប់ចិត្តអូនស្រីរយន់អូប៉ែដែលទៅកំងស្វីជីអូនស្រីទៅលេងអង្គររឹកយន់ស្វីណាស់ម៉ាស៊ីនមិនដោតដាស់ដល់សោះពពោះទៅលើវិមានប្រាសាទអង្គរដល់សោះសែនល្អនេះស្ដាប់ឯខ្មែរយោពពោះអូនណាដំរីហើយយោជាអូនណាដំរីយោជើងជួនដៃយោជើងហេជាថ្មីដោយលើរៀនស័យយើងនាំគ្នាហូតបោះដំរីអូនណាស្រែហាមមានហាក់ឆេងអីយ៉ាហេហេប៉ះជឿអ្នកព្រេងណាមិនចេះរីងរៃប៉ះអ្នកចុចអងចុចមានសុចៃសូឡូសម័យខេមានទំនីអូនណាស្រែហាមិនផុតកំណត់អត់ផុតកំណត់ទេស្នេហ៍មិនចេះចប់អស់ខោអស់អាវយស្នេហ៍គាត់មែនស្នេហ៍ហាក្បេកទៀកមកតែមិនឆាស្នេហ៍ហាសៀកបើនៅតទូនៅក្រុងនៅក្រុងនៅក្រុងហេអញ្ចឹងគេអើយបច្ចេកទេសក្តឹបពីលុយ30ទៅតឹងកូនទេអពុកថាឲ្យបដាយថាទេលើកកូនឲ្យគេចង់ស៊ីក្បាលជ្រុះក្តឹបធ្លាក់ចោលតិចចុងជើងដល់សុកយើងចង់បានប្រពន្ធម្ដងលើកនេះម្ដងលើកមុនចង់បានប្រពន្ធម៉ែទុនចិនដាហូបអីមកបាហេហេអរិឌីជេពលមករាតាខ្មៅឯដាលីស្រលឺកាំភើដាតលីមិនសញ្ញាជាសោះប្រលៀមរីក៏មានស្រ័យក៏មានអូនណារៀងណាអូនណៃមកពីនេះធ្លាក់ដល់អាយអបប្រមាណក៏ហ៊ានចំណាយព្រោះទៅគ្រូឲ្យទៅនេះវិញទៅពីផងប្រាថ្នាជួបជីវ៉ាកែទៅបោះជីដំរីតលីនឹងបោះអូនណារៀងណាអក្រាតដែលបង្សូសទីទៅទៅឲ្យស្រីពើមានប្រចាំបងហេតុអ្វីបានជាស្រីពុនលោកហេតុអ្វីបានជាស្រីពុនលោកហើយបងស្វែងរកចំបែងឯកាគឺមួយសិនគិតយ៉ាងណាណាគឺមួយសិនគិតយ៉ាងណាបញ្ជាពងងារនាងនៅបងអង្គស្ដាយណាស់មិនលីងរមវងស្ដាយណាស់មិនបានលីងរមស៊ីសំមូនក្នុងដងពងចិត្តទេហូអូនណៃមកពីនេះកាំភើមានលុយដាលីស្រុកលើកាំភើដាធនីមិនសញ្ញៃទេសោប្រលៀនរីក៏មានស្រែក៏មានអូនណានាងណាអូនណៃមកពីនេះផ្លែបងអាយអោះធំអានក៏ហ៊ានចំណាយព្រោះទីគ្រូឲ្យជំនីវិស្ពីបងប្រាថ្នាជួបជីវកែតងបងពីជីដំរីទៅលេងនឹងបងអូនណានាងណាជួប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 តែមកជួបអូនម្ដងជាបបងស្វាមីព្រៃគេប្រាប់ម៉ែស្រីតែខ្លែងឧបកាយឧបកម្មថាបងមិនល្អមិនសមព្រឹកកូនអ្នកស្រែមានការងារគិតតែម្ដាយញ៉ែជួយពុកម៉ែធ្វើស្រែកាអូអូនគំនិតគិតអីអើបងជាឆេងស្បាត់អីមនុស្សសាគំនិតមានស្រាក់រមម្ដងទេណាសិនបដប់ហើយដាក់ក៏ពិបាកគេបាត់និយាយទៅគុកអ្វីនេះមិនទឹកពេញទេមានជ្រូកមាត់ទៀងក៏ប្រហែលក៏ម្ដងហើយបងក៏មានណាស់ជួយចាក់អដឹងដែររកទាយថាក៏បងនេះណាត្រូវដល់ឆើថ្មីកពុះរៀបពុះសបរៀងសរសសៃដល់អូនហែងហើយមែននឹងហ្មងហេហេបាទសាមីអរំទៅហើយហើយបាទរីជារបៀបទៅហើយហើយ
អូនស្អាតប្រមសៃហើយហើយជឿជាអស់ចាក៏រិះស្អាតហើយហើយអើណាក៏មានអារម្មណ៍ហើយហើយនឹងស្អាតទឹកចិត្តហើយហើយអារម្មណ៍ហោះនឹងកំតំរីតាដល់អសខានទៅសខានហើយហើយចេះសបាយចេះសបាយម្លេះទេហើយហើយស្ដាយខ្ញុំខកគេបច្ចណែនបច្ចណែនរវវេហើយហើយជឿជាក់លើទឹកអស់ភ្លុំពេហើយហើយអល់ណៃអល់ទេបាយហើយហើយ SOV តាធ្វើតាខ្ញុំបាននេះធ្វើទៅទាំងអស់គ្នាទាំងអស់គ្នាអូខេសំណងបងទាំងទួយបាននេះធ្វើចឹងទាំងអស់គ្នាទាំងអស់គ្នាអូខេប្លែកប្លែកតាមស្ដាយពេលនិយមផ្ដោតចិត្តពីរូបខ្ញុំគឺស្ដាយហើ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 យយេអេអេហើយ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 យេអេអេដើមសោមានរំទៅហើយហើយបាក់រីជារបៀបហើយហើយអូនស្អាតប្រកសៅហើយហើយជឿជាអស់ចាំព្រះសាទៅហើយហើយតែណាក៏មានអារម្មណ៍ទៅហើយហើយព្រះស្អាតຕົកចិត្តហើយហើយអារម្មណ៍ដែលទៅរីដាទៅអស់សំខាន់គឺសំខាន់ហើយហើយសំស្បាយសំស្បាយម្លេះទេចាចាហើយតែខ្ញុំខកគេមកជាណែមកជាណែទៅវិញហើយហើយជឿជាទីទឹកអប់គ្រប់ពេលហើយហើយអស់ណៃអស់ទេបាយហើយហើយអស់អស់ទេតើធ្វើតាខ្ញុំបាននេះលើដៃទាំងអស់គ្នាទាំងអស់គ្នាអូនៅបងតិចតួចបាននេះធ្វើចិត្តទាំងអស់គ្នាទាំងអស់គ្នាអូខេផ្លែផ្លែតាមស្ដាយពេលនេះយកដើមចិត្តពីរូបខ្ញុំគឺស្ដាច់ហើយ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 អេអេហើយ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 អេអេអេហើយឡើងជឿជីហើយហើយឃើញលើមកតោហើយហើយឃើញលើស្កោហើយហើយទៅពេលបោជីទៅស្ទើរតែក៏ហើយហើយលើស្កោហើយហើយហើយសក់ឡងរលោហើយហើយអង្លើសម្រងហើយហើយជឿជាអតតរបស់មនសក់ត្រង់ដល់ល្អអស់តហើយហើយជឿជាពិសេសជឿដល់អ្នកស្តាប់បាត់នេះកុំខ្វល់ហើយកុំខ្វល់ជឿសបាយដល់បាត់ហើយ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 
ើជាលៀងមាននោះមិនអីទេតែខ្ញុំអ្នកស្រែត្រប់គូប្រហិតមាននេះគូខ្លួនគេបាយ៉ាសិនអ្នកខ្លាំងអានប្រពន្ធអើស្រែបើលោកអ្នកភ្លេងឯសីល្អព្រមលួសសំរងអ្នកមានតម្លៃចាយប្រណោះឯខ្ញុំគូសមោះលួសស្រែចូលបាតែតាមផ្លូវផងលោកគេឲ្យអស់ខ្លួនចង់ធ្វើហាពេលស្អីគេក៏ពិសងសាពេលតែទៅស្វាមកមេអាបងហេហេហេបាទសុំអរគុណWe'll be right back.
tôi sẽ lại trở lại hãy nói chi sắc có cả bên lẽ xong bên đang chi chẳng bán ai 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 để có bong cho bay bong nhà say ta khai ấy một bong cho bay ta khai bay tiền con bay một bong cho bay ta khai cây sâu mốc đây một bong cho bay trong nhà say con khai ấy mọc lên kiểu ái hời tình ai đừng ái hời trong bao bên sông bạc nhiêu mừng cho chị rõ rồng sông rồng tôi cười rồng mình bó sờ lạnh trăng thơ sờ lạnh đi về trong tròn một công nơi tâm ỏ đi ê à ê à để có